ខ្ញុំបាទសូមលំអរកាយគោរពស្វាគមន៍និងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានកម្មវិធីព័ត៌មានបានឈានចូលមកដល់ទៀតហើយប្រិមិត្តសម្រាប់ថ្ងៃនេះគឺមានខ្លឹមសារល្អពីរមកចែកជូនប្រិមិត្តទៀតហើយបាទពាក់ព័ន្ធទៅនឹងខ្លឹមសាររបស់លោកសេងមង្គលនៅក្នុងចំណុចទី1ដែលមានចំណងជើងថាក្តីអាណិតនិងស្រឡាញ់មិនមែនបានមកពីអំណួតឬក៏អំណាចនោះទេប្រិមិត្តអញ្ចឹងបានមកពីណាទៅក្តីអាណិតនិងស្រឡាញ់ហើយខ្លឹមសារទី2នោះពាក់ព័ន្ធទៅនឹងខ្លឹមសាររបស់លោកស្រីត្រីដាណាដែលមានចំណងជើងថាបើចង់ចំណេញប្រយ័ត្នដាច់ចំណងបើយើងគិតខុសនឹងប្រិមិត្តអញ្ចឹងក៏សូមមេត្តាតាមដានទស្សនារូបភាពនិងស្ដាប់ខ្លឹមសាររួមដើម្បីបំបត្តិចំណល់ទាំងអស់គ្នាដូចតទៅប្រិមិត្តជាទីមេត្រីនៅក្នុងភេកនៃការរបស់លោកសេងមង្គលពាក់ព័ន្ធទៅនឹងខេបសិនដែលលោកបានលើកឡើងគឺរឿងជីវិតរស់នៅរបស់លោកផ្ទាល់ក៏ប៉ុន្តែប្រធានបទមួយនេះហាក់បីដូចជាសាបព្រោះបាទអំពើល្អដល់បងប្អូនយើងឲ្យគិតគូរពិចារណាហើយខំប្រឹងគិតល្អធ្វើល្អសាងល្អនោះអីប្រិមិត្តដើម្បីបានមកវិញនៅសច្ចធម៌មួយនិងភាពត្រឹមត្រូវក៏ដូចជាសេចក្តីសុខតរៀងទៅអ្វីដែលលោកសេងមង្គលបានលើកឡើងបាទពាក់ព័ន្ធទៅនឹងអំណួតឬក៏អំណាចបាទទាំងពីរហ្នឹងលោកអត់មាននៅក្នុងខ្លួនទេអួតក៏លោកមិនចេះអួតហើយអំណាចសម្ដៅទៅលើគេថាបុណ្យស័ក្តិយសស័ក្តិទ្រព្យសម្បត្តិអីហ្នឹងគេថាលោកអត់មានអួតអាងទេណាប្រិមិត្តលោករស់នៅបាទជីវិតបែបអ្នកសាមញ្ញជនម្នាក់ដែលមិនចូលចិត្តឲ្យប៉ះពាល់ដល់អ្នកដទៃឡើយអញ្ចឹងបើយើងយកមកត្រេះរិះពិចារណាវិភាគអំពីអត្តន័យពាក់ព័ន្ធនឹងអំណួតនិងអំណាចដែលលោកបានបដិសេធថាលោកអត់ទាំងអួតអត់ទាំងមានអំណាចនោះគឺត្រឹមត្រូវមែនទែនប្រិមិត្តអ្វីទៅបាទអ្វីដែលលោកចង់បានគឺការគោរពស្រឡាញ់ព្រោះជីវិតរបស់លោកបច្ចុប្បន្នបាទហាក់បីដូចជាបង្ហាញនៅសិលធម៌ដែលរស់នៅក្នុងបែបសុចរិតដែលគេថាសិលធម៌គឺមាន10ប្រការណាប្រិមិត្តគឺប្រកបដោយការសាងល្អទាំងអស់តែម្ដងគឺមានសច្ចធម៌យុត្តិធម៌មេត្តាធម៌ករុណាធម៌ខន្តីធម៌មុទិតាធម៌សុជីវធម៌គុណធម៌អរិយធម៌និងបព្វធម៌អញ្ចឹងបងប្អូនយើងប្រហែលជាយល់ដឹងហើយពាក់ព័ន្ធទៅនឹងសិលធម៌អញ្ចឹងលោកសំដៅទៅលើរស់នៅតាមបែបសិលធម៌ខ្ពង់ខ្ពស់មួយដោយប្រកាន់ភ្ជាប់នៅផ្លូវល្អបោះជំហានទៅមុខអត់ប៉ះពាល់បងប្អូនណាឲ្យខូចប្រយោជន៍ឬក៏ខូចកិត្តិយសគេឈ្មោះឡើយអ្វីដែលលោកមង្គលបានលើកឡើងគឺអញ្ចឹងណាប្រិមិត្តគឺគាត់អនុវត្តជារៀងរាល់ថ្ងៃគឺបែបហ្នឹងអញ្ចឹង caption ដែលលោកបានសរសេរមានទិសដៅល្អមែនទែនថាសាបព្រោះអំពើល្អឲ្យបងប្អូនយើងត្រូវនេះពិចារណាគឺមានអត្តន័យនៅក្នុងការអប់រំផងដែរអញ្ចឹងខ្ញុំបាទសូមបកស្រាយអ្វីដែលលោកបានលើកឡើងថាអត់អួតអត់អំណាចហ្នឹងគឺបងប្អូនយើងបើអត់បានចាប់អារម្មណ៍គឺប្រហែលជារំលងផុតទៅបាត់ហើយប៉ុន្តែខ្ញុំបាទលើកយកមកវិភាគវិញឲ្យបងប្អូនយើងត្រេះរិះទាំងអស់គ្នាសិលធម៌ដែលលោកសំដៅទៅលើនោះឬក៏រស់នៅបច្ចុប្បន្នតាមបែបសាមញ្ញជននោះគឺយុត្តិធម៌ទី1ប្រិមិត្តយុត្តិធម៌គឺភាពត្រឹមត្រូវបាទរស់នៅដល់ត្រឹមត្រូវនៅប្រិមិត្តហើយទី2នោះគឺសច្ចធម៌គឺទៀងត្រង់បាទទៀងត្រង់មិនកុហកភូតផលបងប្អូនណាទេរីឯទី3គឺមេត្តាធម៌មេត្តាធម៌គឺការសន្តោសប្រណីណាប្រិមិត្តរីឯទី4គឺករុណាធម៌គឺក្តីអាណិតណាប្រិមិត្តក្តីអាណិតជាងអាណិតអសូរដល់អ្នកទីទាល់ក្រដល់បងប្អូនជនពិការលាក់រងលាក់អីទៅរីឯទី5គឺខន្តីធម៌បាទខន្តីធម៌នោះគឺសំដៅទៅលើការអំណត់អត់ធន់បាទគឺមិនចេះត្អូញត្អែរនឹងការងារទីប្រិមិត្តគឺគ្រប់ពេលវេលាច្បាស់លាស់រីឯមុទិតាធម៌គឺក្តីស្រឡាញ់គឺស្រឡាញ់បងប្អូននៅជុំវិញខ្លួនក៏ដូចជាឪពុកម្ដាយសាច់ញាតិដែរនៅប្រិមិត្តហើយទី7គឺសុជីវធម៌គឺអ្វីទៅប្រិមិត្តគឺការគួរសមបាទគឺយើងចេះគួរសមចេះរាក់ទាក់គ្នាទំនាក់ទំនងឲ្យបានល្អរីឯទី8នោះគឺគុណធម៌បាទគុណធម៌គឺការដឹងគុណបាទគេថាហូបទឹកដឹងគុណប្រភពជ្រោកមលុបដឹងគុណដំបូលអញ្ចឹងនៅក្នុងគុណធម៌មួយនៅប្រិមិត្តរីឯទី9គឺអរិយធម៌បរិយធម៌សំដៅទៅលើភាពថ្លៃថ្នូរកាលណាយើងមានសិលធម៌ខ្ពស់ហើយយើងថ្លៃថ្នូរហើយនៅប្រិមិត្តគឺដរិចតែម្ដងរីឯទី10គឺវប្បធម៌យើងចាល់បាននេះវប្បធម៌ជាតិរបស់យើងព្រោះយើងកើតមកនៅក្នុងក្របខ័ណ្ឌព្រះពុទ្ធសាសនាអធិស្ឋានមិនមែនក្របខ័ណ្ឌនៅក្នុងគេហៅថាគេដំណែលពីដូនចាយើងគឺគាត់កាន់
ពុទ្ធសាសនាទៅហើយយើងមានវប្បធម៌មួយគឺវប្បធម៌សាប្រុសអំពើល្អតាមអ្វីដែលពុទ្ធដេកាបានចែករំលែកបន្សល់ទុកឲ្យក៏ដូចជាសង្ឃដេកាដែលប្រសងបានសាប្រុសនៅគ្រប់កម្មវិធីបុណ្យទាំងអស់នោះណាប្រិមិត្តអញ្ចឹងវប្បធម៌សំដៅទៅលើបាទសតិដែលភ្លឺថ្លាល្អគិតត្រូវធ្វើត្រូវហើយសាប្រុសអំពើទាំងអស់ហ្នឹងដល់អ្នកតន្ត្រីអញ្ចឹងបងប្អូនយល់ហើយអ្វីដែលលោកសង្ឃគល់បានលើកឡើងពាក់ព័ន្ធទៅនឹងមនុស្សយើងរស់នៅបាទគឺត្រូវតែមានសិលធម៌នឹងឲ្យបានបាទគ្រប់គ្រាន់ហើយយើងមិនបាច់អួតទេកាលណាយើងអួតវាអាចបាក់អំនួតគេលែងជឿហើយអំណាចក៏អញ្ចឹងដែរអំណាចមិនមែនបានមកពីការអួតអាងឬក៏យកស័ក្តិបុណ្យលៀបយកដែលយើងទទួលបាននោះគឺជួនកាលគេអត់ខ្លាចយើងទេប្រិមិត្តហើយជួនកាលពួកគេមិនគោរពទៅទៀតអញ្ចឹងដើម្បីឲ្យគេគោរពផងខ្លាចផងបាទមិនមែនសម្ដៅទៅលើអំណួតឬអំណាចទេសម្ដៅទៅលើសិលធម៌ទាំង10ចំណុចដែលខ្ញុំបានជម្រាបជូនថាបងប្អូនមានសិលធម៌ទាំង10ចំណុចនោះគឺគឺខ្លាចបោកនឹងគោរពទៀតណាប្រិមិត្តជួនកាលយើងមានអំណាចយើងគេគ្រាន់តែខ្លាចទេតែគេអត់គោរពយើងក៏មានដែរហើយបើយើងមានអំណាចហើយយើងអួតអាងទៀតគេរឹតតែខ្លាចប៉ុន្តែគេអត់គោរពអញ្ចឹងលោកសីមង្គលបញ្ជាក់ឲ្យបញ្ជាក់ទៀតថាអ្វីដែលរូបរស់នៅបច្ចុប្បន្នគឺអត់បានអួតអត់បានអាងអត់អាងទៅលើយសស័ក្តិអំណាចបុណ្យស័ក្តិអីទេរស់នៅបែបសាមញ្ញជនម្នាក់ហើយអត់មានបំពិតបំពៀនដល់បងប្អូនណាឡើយអញ្ចឹងខ្លឹមសារខ្ញុំបាទបកស្រាយឲ្យបងប្អូនយើងលំអងគួរយល់ដែរនៅប្រិមិត្តពាក់ព័ន្ធទៅនឹងសិលធម៌ដែលលើកយកមកវែកញែកនៅពេលនេះអញ្ចឹងយើងងាកអារម្មណ៍ទាំងអស់គ្នាមកតាមដានទស្សនារូបភាពនិងស្ដាប់ខ្លឹមសាររបស់លោកស្រីទីរណាវិញម្ដងពាក់ព័ន្ធទៅនឹងបើយើងចង់ចំណេញពេកវាអាចដាច់ចំណងឬក៏ខាតណាប្រិមិត្តពាក់ព័ន្ធទៅនឹងរឿងការងារដែលលោកស្រីសម្ដៅទៅលើបុគ្គលិកមួយចំនួនដែលធ្វើការនៅស្ថាប័នរបស់លោកស្រីក៏ដូចជាស្ថាប័នផ្សេងផ្សេងទៀតដែលគាត់បំពេញការងារមិនបានល្អរំពឹងទៅចាំដាច់ខែអាងបើកប្រាក់ខែបាត់ពេលមេអត់នៅទៅអង្គុយជជែកគ្នាឆ្កឹះកញ្ចក់ទៅហើយនៅពេលដែលពេលមេមកបាទគាត់ហាក់ដូចជារត់តលិចតកើតតិចតួចអញ្ទៅណារៀងខំប្រឹងមកផ្លែតមុខមេអញ្ទៅការងារទាំងអស់ហ្នឹងបើសិនជាបុគ្គលរូបណាបំពេញនៅស្ថាប័នណាមួយដោយថាអនុវត្តនៅភាពខ្ជិលខ្ជាហ្នឹងគឺរលំរលាយទាំងស្ថាប័នទាំងបុគ្គលិកហើយអញ្ចឹងលោកស្រីសំដៅទៅលើបុគ្គលិកមួយភាគតូចដែលចាំតែបើកប្រាក់ខែដោយមិនអៀនខ្មាស់បាទដែលខ្លួនឯងអត់បានបំពេញអ្វីសោះឲ្យក្រុមហ៊ុនឬក៏ស្ថាប័នណាមួយឲ្យចាំបើកប្រាក់ខែទី2ទៀតនៅពេលបំណាច់ឆ្នាំបាទរំពឹងថាគេផ្ដល់ជូននៅយសស័កឬក៏ដំណាងតួនាទីឬក៏មានជាប្រាក់រង្វាន់លើកទឹកចិត្តតាមពិតទៅលោកស្រីមិនកំណាញ់ទាល់តែសោះពាក់ព័ន្ធទៅនឹងលុយកាក់ឬក៏ការដំឡើងប្រាក់បៀវតឲ្យជាកាដូនៅបំណាច់ឆ្នាំបំណាច់ខែនីមួយៗនោះណាប្រិមិត្តឲ្យតែបុគ្គលិករូបណាមើលទៅឃើញថាគាត់យកចិត្តទុកដាក់បំពេញការងារឲ្យបានល្អរៀងរាល់ថ្ងៃគ្រប់ម៉ោងគ្រប់ពេលវេលាហ្នឹងហើយហើយខំប្រឹងប្រែងធ្វើការដើម្បីប្រយោជន៍រួមទី1គឺប្រយោជន៍ក្រុមហ៊ុនទី2គឺបានផលមកបុគ្គលផ្ទាល់ខ្លួនអញ្ចឹងណាប្រិមិត្តអញ្ចឹងអ្វីដែលលោកស្រីបានលើកឡើងសម្ដៅឲ្យបងប្អូនយើងគិតសារឡើងវិញកុំចង់បានចំណេញដោយមិនមានការប្រឹងប្រែងបាទគឺថាអាចខាតបង់ទៅវិញណាប្រិមិត្តរហូតដល់មានបុគ្គលិកខ្លះបាទគិតថាក្រុមហ៊ុននឹងអត់ខ្លួនអត់បានទេអញ្ចឹងគាត់មានគ្នឹះចិត្តអីតិចតួចឬក៏ប្រធានស្ថាប័នឬក៏នាយកក្រុមហ៊ុននឹងស្ដីឲ្យប្រមាថពីម៉ាត់គាត់អាងអីនឹងសុំច្បាប់ឈប់បាទសុំលាឈប់ពីការងារដល់ពេលត្រេតត្រតទៅធ្វើការកន្លែងណាក៏លំបាកកន្លែងណាក៏លំបាកឬក៏រកការងារថ្មីអត់បានមកសុំកន្លែងចាស់ធ្វើវិញអញ្ចឹងលោកស្រីសុំប្រកាសព័ត៌មាននេះចែកជូនដល់មហាជនទូទៅតែម្ដងជាពិសេសគឺអ្នកដែលកំពុងតែមានការងារនៅក្នុងដៃទទួលបានប្រាក់ខែសមរម្យហើយល្អហើយការងារហ្នឹងយើងគួរតែបំពេញឲ្យបានល្អរៀងរាល់ថ្ងៃដើម្បីប្រយោជន៍រួមទេមិនមែនប្រយោជន៍ក្រុមហ៊ុនទេហើយគួរគិតថាយើងទោះបីការងារក្រុមហ៊ុនមិនរលូនទៅមុខដោយសារកត្តាអ្វីក៏ដោយគឺយើងនៅតែទទួលប្រាក់ខែទៀងទាត់ប៉ុន្តែក្រុមហ៊ុនវិញបើសិនជាក្រុមហ៊ុននឹងបាត់អសកម្មបាត់ដោយសារតែបុគ្គលិកមិនបានបំពេញល្អអាចខាតបង់បាត់ខាតបង់បានប្រាក់ខែឯណាមកបើកឲ្យឬក៏អាចត្រូវបញ្ឈប់ឬក៏បិទក្រុមហ៊ុនតែម្ដងអញ្ចឹងក្រុមហ៊ុនគិតគូណាស់ជាពិសេសគឺលោកស្រីតែម្ដងដែលជាអ្នកគ្រប់គ្រងនៅក្រុមហ៊ុនទាំងមូលនោះបាទគឺថាគិតទាំងយប់គិតទាំងថ្ងៃបាទ
ដើម្បីធ្វើយ៉ាងណាឲ្យមានប្រាក់ចំណូលបាទឲ្យបុគ្គលិកទាំងអស់បានសមរម្យអញ្ចឹងបងប្អូនដែលកំពុងតែបម្រើការងារមិនថាតែក្នុងស្ថាប័នរបស់លោកស្រីទេទោះបីនៅស្ថាប័នណាក៏ដោយក៏គួរត្រិះរិះពិចារណានិងខិតខំបំពេញការងារបានល្អដើម្បីជាប្រយោជន៍រួមទេណាអញ្ចឹងនេះជាគំនិតរបស់លោកស្រីដែលបានលើកឡើងនៅក្នុងគេហៅថាគោលដៅមួយចង់ឲ្យបងប្អូនល្អបាទគឺល្អទាំងអស់គ្នាហើយនៅប្រិមិត្តកាលណាយើងយល់អំពីកិច្ចការប្រចាំថ្ងៃស្រឡាញ់ការងារដែលកំពុងតែមានហើយខិតខំបំពេញឲ្យបានល្អនោះផលប្រយោជន៍បានមកយើងលោកស្រីធ្លាប់បញ្ជាក់ទៀតថាលោកស្រីមិនដែលខ្លួនគាត់ហ្នឹងមិនដែលជាមនុស្សដែលកំណាញ់ទេសប្ដងបុគ្គលិកណាដែលធ្វើការល្អមានតាំងពីចែកឡានចែកម៉ូតូធ្វើផ្ទះជូនបុគ្គលិកឲ្យតែមើលឃើញថាល្អពិតអញ្ចឹងបងប្អូនដែលគាត់នៅរយៈនៅខ្ជាគួរតែកែចរិតលក្ខណៈបានល្អដើម្បីទទួលផលទាំងអស់គ្នាប្រកាសយើងប្រឹងប្រែងទៅផលតបស្នងទៅបានសមប្រកបបាទពេញចិត្តដែរនៅប្រិមិត្តអញ្ចឹងជួនកាលដល់ពេលម្ដងឆ្នាំស្អាប់គេឡើងប្រាក់ខែលន់គេបានរង្វាន់លន់ហើយយើងអត់មកពីអីសួរខ្លួនឯងផងទៅអញ្ចឹងនេះជាខ្លឹមសារដែលលោកស្រីសេនាបានលើកឡើងផងដែរនៅក្នុងភេកក្រការរបស់គាត់ហើយខ្ញុំបានលើកយកមកបកស្រាយនិងបង្ហាញជូនដើម្បីជាប្រយោជន៍រួមជាពិសេសអ្នកដែលកំពុងតែមានការងារក្នុងដៃគួរតែខិតខំបំពេញការងារបានល្អដើម្បីមានតួនាទីឡើងយុះឡើងស័កហើយប្រយោជន៍នេះបានមកយើងវិញទីនៅប្រិមិត្តអញ្ចឹងខ្ញុំបាទសូមបញ្ចប់ខ្លឹមសារទាំងពីរចំណុចទី1គឺរបស់លោកសេងមង្គលទី2របស់លោកសេងសិរណាត្រឹមនឹងបាទថ្ងៃស្អែកចាំជួបគ្នាម្ដងទៀតប្រហែលជាមានខ្លឹមសារថ្មីមកជម្រាបជូនបងប្អូនទៀតហើយគ្រាន់តែជួយចុច Subscribe និងរូបបណ្ដឹងមួយប៉ុណ្ណោះនោះបងប្អូនទទួលបានព័ត៌មានថ្មីពីខ្ញុំបាទរៀងរាល់ថ្ងៃតែម្ដងហើយសង្ឃឹមជឿជាក់ថាបងប្អូនយើងនឹងបន្តគាំទ្របាទជាពិសេសគឺផលិតផល NP របស់រដ្ឋាភិបាលត្រីដាណាហើយក៏ដូចជាគ្រឿងមីពេជ្រផងដែរដើម្បីទទួលបានមកវិញនៅទំនុកចិត្ត 100% ហើយសម្រាប់លោកសេងមង្គលវិញក៏អញ្ចឹងដែរសង្ឃឹមថាបងប្អូននឹងបន្តគាំទ្របាទនៅការសម្ដែងរបស់គាត់ក៏ដូចជាខ្លឹមសារដែលលោកតែងតែលើកឡើងលើបណ្ដាញសង្គមដើម្បីឲ្យគាត់មានទឹកចិត្តបន្តបោះជំហានទៅមុខបស្គិតល្អធ្វើល្អបន្តទៀតនៅប្រិមិត្តហើយសម្រាប់លីនេះខ្ញុំបាទសូមអរគុណកាយគ្រប់លីប្រិមិត្តត្រឹមនឹងសន្យាថាវិញជួបបងប្អូននៅថ្ងៃស្អែកអរគុណ។